គណៈជនជាទីមេត្រីប្រទេសជប៉ុនបានបើកជាញដ៏ហោះហើរត្រង់រវាងទីក្រុងតូក្យូនិងរាជធានីភ្នំពេញឡើងវិញនៅដើមខែធ្នូឆ្នាំ2020ខាងមុខបន្ទាប់ពីផ្អាកអស់មួយរយៈធំដោយសារតែជំងឺរាតត្បាតសកល COVID-19 បន្ទាប់ពីផ្អាកប្រតិបត្តិការហោះហើរត្រង់រវាងទីក្រុងតូក្យូនិងរាជធានីភ្នំពេញមួយរយៈធំដោយសារវិបត្តិជំងឺ COVID-19 នៅពេលនេះក្រុមហ៊ុនអាកាសចរណ៍ All Nippon Airways របស់ជប៉ុនបានប្រកាសថា លួននឹងដំណើរការហោហៅត្រង់រវាងទីក្រុងតូក្យូនិងរដ្ឋាភិបាលឡង់វិញនៅដើមខែធ្នូឆ្នាំ2020ការสำรวจហោហៅឡើងវិញនេះគឺជាដំណឹងល្អមួយដែលបង្រាញ់ពីការទុកចិត្តពីសំណាក់ក្រុមហ៊ុនអាកាសចររបស់ជប៉ុនក៏ដូចជាប្រជាជនជប៉ុនលើរដ្ឋរដ្ឋាភិបាលកម្ពុជាដែលបានធ្វើការគ្រប់គ្រងបញ្ហាជំងឺកូវីដ -19 យ៉ាងល្អប្រសើររហូតដល់អន្តរជាតិវាយតម្លៃថាកម្ពុជាជាប្រទេសលេចមួយក្នុងអាស៊ីនិងលេខ3លើពិភពលោកលើការងារគ្រប់គ្រងបញ្ហា កូវីដ19បានល្អប្រសើរដំណឹងនៃការហោះហើរឡើងវិញនេះត្រូវបានស្ថានទូតជប៉ុនប្រចាំកម្ពុជាបង្ហោះលើគេហទំព័រផ្លូវការរបស់ខ្លួនថានៅថ្ងៃទី25ខែក ვი សិការក្រុមហ៊ុនអាកាសចរណ៍ All Nippon Airways បានប្រកាសថាក្រុមហ៊ុននឹងដំណើរការជើងហោះហើរត្រង់រវាងទីក្រុងតូក្យូនិងភ្នំពេញនៅថ្ងៃទី2ទី5ទី9ទី12ទី16ទី19ខែធ្នូឆ្នាំ2020និងថ្ងៃទី9និងថ្ងៃទី23ខែមករា ឆ្នាំ2021យ៉ាងណាមានការបារម្ភពីប្រតិបត្តិការហោះហើររបស់ក្រុមហ៊ុននេះប្រសិនបើមិនអាចត្រដรงសុខភាពសេដ្ឋកិច្ចរបស់ខ្លួនបានក្រុមហ៊ុននេះប្រហែលជាអាចនឹងពិចារណាឡើងវិញលើប្រតិបត្តិការហោះហើរនេះចំពោះដំណឹងការហោះហើរនេះលោកស៊ិនច័ន្ទសេរីវឌ្ឍាអនុរដ្ឋលេខាធិការនិងជាណែនាំពីអនុរដ្ឋលេខាធិការឋានអាកាសចរស៊ីបលកម្ពុជាបានថ្លែងនឹងការសង្កត់ចំពោះការវិលត្រឡប់ហោះហើរត្រង់ឡើងវិញនេះតែលោកបារម្ភថាវិធានការសុខាភិបាលជាសកលអាច តែជាបញ្ហាប្រឈមទៅនឹងប្រតិបត្តិការហោះហើរជាប្រក្រតី lang វិញ